នៅព្រឹកថ្ងៃអង្គារ14ខែភទ្របទឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី1ខែតុលាឆ្នាំ2024វេលាម៉ោង9ព្រឹកនេះប្រកាសនាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសពព្រះរាជហឫទ័យបានយាងចាកចេញពីរាជធានីភ្នំពេញហើយឆ្ពោះទៅកាន់ប្រទេសបារាំងព្រះរាជដំណើររបស់ព្រះករុណាជាអម្ចាស់ជីវិតដំកល់លើត្បូងនេះពេលនេះធ្វើឡើងតបតាមការយាងរបស់លោកអេម៉ានុយអេម៉ាក្រុងប្រធានាធិបតីបារាំងដើម្បីចូលរួមកិច្ចប្រជុំកំពូលហ្វ្រង់កូហ្វូនីលើកទី19ដែលនឹងប្រព្រឹត្តទៅពីថ្ងៃទី4ដល់ថ្ងៃទី5ខែតុលាឆ្នាំ2024នៅទីក្រុងប៉ារីសយោងតាមសេចក្តីជូនព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាកិច្ចប្រជុំកំពូលហ្វ្រង់កូហ្វូនីលើកទី19នឹងត្រូវធ្វើឡើងក្រោមមូលបត្រការបង្កើតថ្មីនវានុវត្តន៍និងសហគ្រិនភាពជាភាសាបារាំងតាមរយៈកិច្ចប្រជុំកំពូលនេះជាឱកាសមួយសម្រាប់ប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលពិភាក្សាពីដំណោះស្រាយនៃបញ្ហាប្រឈមនានាដូចជាការបង្កើតការងារសម្រាប់យុវជនក្នុងតំបន់ប្រើប្រាស់ភាសាបារាំងគោលបំណងមួយនៃកិច្ចប្រជុំកំពូលនេះគឺបង្កើតបរិយាកាសដែលមានលក្ខណៈអំណោយផលសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចដែលគោរពសេរីភាពនៃការបង្កើតថ្មីនិងសហគ្រិនភាពព្រមទាំងធ្វើឲ្យពហុភាគីនិយមមានភាពរស់រវើកឡើងវិញដោយមានការរួមចំណែកពីស្ថាប័នហ្វ្រង់កូហ្វូនីផងដែរក្រសួងការបរទេសកម្ពុជាបានឲ្យដឹងថាប្រកាសនាជាអម្ចាស់ជីវិតលើត្បូងនិងយាងថ្លែងព្រះរាជសន្ទរកថាបិទកិច្ចប្រជុំជាមួយលោកប្រធានាធិបតីបារាំងនិងលោកស្រីអគ្គលេខាធិការអង្គការអន្តរជាតិហ្វ្រង់កូហ្វូនីនៅក្នុងអំឡុងពេលគង់ប្រថាប់នៅទីក្រុងប៉ារីសប្រការណាជាអម្ចាស់ជីវិតលើត្បូងព្រះអង្គនិងព្រះរាជទានព្រះរាជសវនាការទ្វេភាគីជាមួយលោកប្រធានាធិបតីបារាំងដើម្បីពិភាក្សាអំពីទំនាក់ទំនងមិត្តភាពជាប្រពៃណីរវាងកម្ពុជានិងបារាំងផងដែរបើតាមក្រសួងការបរទេសកម្ពុជាបានដឹងថាអញ្ជើញចូលរួមដង្ហែព្រះរាជដំណើរប្រការណាជាអម្ចាស់ជីវិតលើត្បូងយាងចូលរួមកិច្ចប្រជុំនេះរួមមានសម្តេចមហាមន្ត្រីគុយសុផលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងជាឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រលោកស្រីនូរីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសមាជិកក្រុមប្រឹក្សាធម្មនុញ្ញនិងជានាយកព្រះរាជខុទ្ទកាល័យព្រះមហាក្សត្រនិងលោកសុកចិន្តាសោភីឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិអង្គការអន្តរជាតិនៃក្រុមប្រទេសនិយាយភាសាបារាំងឬហៅកាត់ថាហ្វ្រង់កូហ្វូនីត្រូវបានបង្កើតឡើងនៅថ្ងៃទី20ខែមីនាឆ្នាំ1970ដោយមានស្ថាបនិកដូចជាព្រះបរមរតនកោដ្ឋសម្តេចព្រះនរោត្តមសីហនុលោកលីផលសិនដាសិនគួរជាអតីតប្រធានាធិបតីនីហ្សេកាល់លោកហាប៊ីបប៊ូហ្គៃបាអតីតប្រធានាធិបតីតុយនីស៊ីលោកហាម៉ានីឌីអូរីអតីតប្រធានាធិបតីនីហ្សេជាដើមអង្គការហ្វ្រង់កូហ្វូនីមានទីស្នាក់ការកណ្ដាលនៅទីក្រុងប៉ារីសហើយមានសមាជិក84ប្រទេសក្នុងនោះមានសមាជិកពេញសិទ្ធិចំនួន54និងសមាជិកមិនពេញសិទ្ធិ4ព្រមទាំងសមាជិកជារដ្ឋសង្កេតការ26ប្រទេសប្រទេសកម្ពុជាបានក្លាយជាសមាជិកក្នុងនាមជារដ្ឋសង្កេតការនៅខែវិច្ឆិកាឆ្នាំ1991នៅឯកិច្ចប្រជុំកំពូលហ្វ្រង់កូហ្វូនីលើកទី4ក្នុងសង្កាត់ខៃឡូតនៃទីក្រុងប៉ារីសហើយបានក្លាយជាសមាជិកពេញសិទ្ធិនៅខែតុលាឆ្នាំ1993នៅឯកិច្ចប្រជុំកំពូលហ្វ្រង់កូហ្វូនីលើកទី5នៅភូមិ Grand Bay នៃប្រទេសមូរីតានីអង្គការហ្វ្រង់កូហ្វូនីមានបេសកកម្មចម្បងចំនួន4រួមមានលើកកំពស់ការនិយាយភាសាបារាំងកិច្ចសហប្រតិបត្តិការវប្បធម៌និងពិពិធកម្មភាសាលើកកំពស់សន្តិភាពប្រជាធិបតេយ្យនិងសិទ្ធិមនុស្ស
គាំទ្រដល់វិស័យអប់រំការបណ្ដុះបណ្ដាលឧត្តមសិក្សានិងការស្រាវជ្រាវកិច្ចសហប្រតិបត្តិការអភិវឌ្ឍសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពសូមបញ្ជាក់ដែរថាពេលបច្ចុប្បន្នប្រជាជននិយាយភាសាបារាំងត្រូវបានវាតម្លៃថាមានប្រមាណ221លាននាក់នៅទូទាំងទ្វីបទាំង5កិច្ចប្រជុំកម្ពុជា Francophonie ត្រូវធ្វើឡើងជារៀងរាល់2ឆ្នាំម្ដងកម្ពុជានឹងទទួលធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំនេះនៅឆ្នាំ2026កម្មវិធីនេះឧបត្ថម្ភដោយ Villa Orchidee